សួស្តីបងប្អូនទាំងនេះល្ងាចមិញនេះកម្ពុជាយើងបានប្រកួតឈ្នះក្រុមចាស់ផ្ទះសង្ឃបុរីហើយដោយទទួលបានចំណាត់ថ្នាក់3ក្នុងពានរង្វាន់ Malaysian Cup 2023ចឹងយើងចូលរួមអបអរទាំងអស់គ្នាបាទដូច្នេះយើងនៅតែបន្តគ្រប់គ្រងក្រុមជំនួយជាតិកម្ពុជាយើងតែកុំភ្លេចណាជួយ Subscribe អ្នកមួយផង